មីនេះមិនធម្មតាកំពុងតែសាងកេរ្តិ៍ឈ្មោះកិត្តិនាមនៅក្នុងវិស័យប្រដាល់គុនខ្មែរហើយរូបគេបានយកឈ្នះកីឡាករវ័យក្មេងផាន់សង្ហៈយ៉ាងមិនគួរជឿឥឡូវនេះគេមកបន្តបញ្ចប់កំណត់ត្រាមិនដែលចាញ់ទាល់តែសោះរបស់មហាម៉ាត់ការប្រកួតនេះយើងឃើញថាឌីមសរុំគឺជាកីឡាករវ័យក្មេងដែលគាត់មិនមានចិត្តតក់ស្លុតទេបើទោះបីជាដឹងថាមហាម៉ាត់ជាកីឡាករល្អក្បាច់អាវុធគាត់ច្បាស់ធ្ងន់យ៉ាងណាក៏ដោយក៏ប៉ុន្តែឌីមសរុំគេវាយដោយភាពវៃឆ្លាតអ្វីដែលគេបានវឹកហាត់គឺគេបានបញ្ចេញទាំងអស់នៅក្នុងការប្រកួតការប្រយុទ្ធវិញយើងឃើញថាបងប្អូនពុកម៉ែលោកតាលីយេដែលជាអ្នកគ្រប់គ្រងក្រោយពីទស្សនាការប្រកួតនេះគឺគាត់បានបញ្ចេញមតិជាច្រើនទៅលើឌីមសរុំគាត់ថាជាកីឡាករវ័យក្មេងក្បាច់នៃការប្រកួតវាយស្អាតបិទល្អជាពិសេសការចេញការចូលគឺរហ័សហើយអាវុធមួយមួយយើងឃើញថាគាត់ចេញទៅច្បាស់បានទាំងក្រោមបានទាំងលើការទាត់កាត់ក៏ល្អការចេញផ្លែកែងនេះក៏ច្បាស់ទៅទៀតអ្វីដែលកាន់តែពិសេសបងប្អូនយើងសាទរខ្លាំងបំផុតគឺតាក់ទងទៅនឹងសិលធម៌របស់កីឡាករឌីមសរុំគាត់មកដោយភាពស្ងប់ស្ងាត់ពោលគឺដឹងតែពីប្រឹងប្រែងវឹកហាត់អញ្ចឹងសង្ឃឹមថាបន្តបន្ទាប់គាត់នឹងមានឱកាសធ្វើការប្រកួតជូនបងប្អូនយើងឲ្យបានកាន់តែច្រើនព្រោះថារយៈមួយនេះគាត់ក៏រៀងស្ងាត់ពីសង្វៀនផងដែរ។